ចហួយហាមឃាត់សរុប 395 គីឡូក្រាមមកពីវៀតណាមត្រូវបានមន្ត្រីជំនាញខេត្តកណ្ដាលបង្ក្រាបបានព័ត៌មាននេះឧបត្ថម្ភដោយ Slack Trend View ជឿជាក់លើទេពកោសលបុតធីតារបស់អស់លោកអ្នកលោកទូចៅកុយប្រធានសាខាកបបខេត្តកណ្ដាលបានបើកប្រតិបត្តិការក្នុងការចុះបង្ក្រាបនិងចុះត្រួតពិនិត្យទំនិញនានានៅស្រុកស្អាងខេត្តកណ្ដាលដោយក្នុងនោះចំនួនបានរកឃើញនៅចហួយដូងចំនួន ដែលនាំចូលពីប្រទេសវៀតណាមខុសច្បាប់ដែលតំណែងនេះត្រូវបានរដ្ឋាភិបាលកម្ពុជាហាមឃាត់តាំងពីឆ្នាំ2016ព្រោះឃើញថាជាតំណែងដែលគ្មានគុណភាពទូសារធាតុគីមីប៉ះពាល់សុខភាពក្មេងនិងមនុស្សដែលបានញ៉ាំយ៉ាងធ្ងន់ធ្ងរជាទីបំផុតជាមួយគ្នានេះដែរលោកប្រធានក៏បានធ្វើការពិន័យអន្តរការចំពោះអ្នកដែលបានលក់ដូរនិងបានអប់រំព្រមទាំងប្រមាណនៅផ្លូវច្បាប់ផងដែរបើសិនជានៅតែបន្តលក់ដូរនិងនាំចូលមកបន្តទៀតទោះជាយ៉ាងណាលោក
good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀនក្រែនវិយូសាលារៀនក្រែនវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែនវិយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវិយូគឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ